ានេះហើយជានិមិត្តរូបនៃសេចក្តីសុខសែនខ្សាន្តប្រជាប្រជុំហើយជាគូពិភាក្សាគ្នាអំពីសុខទុក្ខគ្រប់ប្រការទោះបីយើងត្អូញត្អែឬអបអរសាទរនៅអ្វីក៏ប្រចាំស្ដាប់បានហើយជួយបន្តជំរុញរឿងនោះតម្រូវនឹងចិត្តយើងផងនាងអង្គុយទៀតហើយដឹងជាលោកខែណាចេះនិយាយគ្នាទេគុណយល់ដូចខ្ញុំអញ្ចឹងទេថៃក៏មិនយល់ស្លាប់ហើយយល់ដូចគ្នាអើមើលតែភ្លឺហ៎អូណែអត់ទុះគុណតាំងពីខ្ញុំមកនៅបម្រើគុណដូចជាមិនដែលឃើញម្ដាយគុណសោះខ្ញុំអត់ម៉ែទេយីចម្លែកណាស់មកគុណគ្មានម្ដាយទេគុណកើតមកយ៉ាងម៉េចបានយីគាត់នេះគ្មានដឹងអីទេពាក្យដែលថាគ្មានម្ដាយនោះគឺម្ដាយគាត់អនិច្ចកម្មទៅហើយអូអូអញ្ចឹងទេហ៎យល់ហើយទេបងបើអញ្ចឹងឃើញថាគុណមានវាសនាល្អណាស់ម្ដាយគុណស្លាប់ចោលមែនតែបានឪពុកនៅបីបាច់ខែរក្សាព្រមទាំងបរិបូរដោយទ្រព្យសម្បត្តិទៀតចំណែកខាងខ្ញុំបាទម្ដាយក៏គ្មានឪពុកក៏គ្មានទ្រព្យសម្បត្តិក៏គ្មានទៀតប្រសិនបើប្រៀបធៀបគុណមកជារូបខ្ញុំបាទវិញហើយថែមទាំងជាស្រីផងគុណតោងគិតថាការតស៊ូនឹងជីវិតដែលក្រីក្រលំបាកតោងយ៉ាតែម្នាក់ឯងនោះតើវាមានរសជាតិដូចម្ដេចខ្លះតែខ្ញុំបាទជាកូនប្រុសល្មមអត់ធ្មត់នឹងសេចក្តីលំបាកបានគ្រប់យ៉ាងហើយធ្លាប់តបទល់នឹងសេចក្តីក្រីក្រតោងយ៉ាមកច្រើនមានជួនកាលរហូតដល់អត់បាយពេញមួយថ្ងៃក៏មានគុណគិតមើលតើជីវិតខ្ញុំលំបាកយ៉ាងណាទៅចាំនៅទីនេះបានសុខស្រួលខ្លះហើយនៅបាទបានមកនៅទីនេះសុខច្រើនណាស់គុណមានកូនតូចតូចមួយគ្រាន់នឹងជ្រកធ្វើការមានប្រាក់ខែចាយខ្លះបាយទឹកមានស្រាប់មិនព្រួយនឹងបាច់ពោះស្លាប់ពេលណាមានទុកបន្តិចបន្តួចមានសួនច្បារមានផ្កាមានអាកាសត្រជាក់គ្រាន់នឹងជួយដួងលួងចិត្តឲ្យល្ហែល្ហើយប៉ុន្តែថាឥឡូវស្ងប់ទៅជាព្រួយទៅវិញព្រោះបានធ្វើឲ្យខុនខឹងមិញព្រួយខ្លាចក្រែងខុនដេញលែងឲ្យខ្ញុំបាទធ្វើការទៅកន្លែងនេះទៀតទៅនិយាយស្រួលស្ដាប់អញ្ចឹងទៅគ្មានណាគេខឹងទេអូបងបៃលិនបើបងបៃលិននៅតែមានមេត្តាខ្ញុំបាទយ៉ាងនេះជានិច្ចទៅខ្ញុំបាទមកជាសូមផ្ញើឆ្អឹងនៅតំបន់នេះរហូតហើយហេតនឹកគុណបងបៃលិនឯណាឯនោះទៅវិញត្រង់លោកនឹងនាងមានមេត្តាណាមិននឹកគុណផងទេនេះណាគាត់ជប់ជ្រៅណាស់ហើយគុណល្មមជួយទៅគេណាកុំអង្គុយហោះទឹកសង្សារយូរពេកតាំងជូនឡើងទៅលើផ្ទះវិញចាចានាងត្រង់ខ្ញុំទួនឲ្យឡើងផ្ទះមិនព្រមធ្វើតាមទេអាគាត់ចិត្តអីគេនឹងប្រើធ្វើតាមគេភ្លាមមែននេះគាត់នឹងមានអំណាចអីក៏ហ៊ានមកប្រកបខ្ញុំឲ្យធ្វើតាមប្រកបខ្លួនបានឲ្យងាយអញ្ចឹងមិនមានឯងជួយប្រាប់ខ្ញុំភ្លាមទេព្រោះណាគេថាភ្លាមនាងអាចក្រោកព្រេះដូចកូននៅប្រដៅបានបែបបាត់ល្អអញ្ចឹងតោះនេះសម្រាប់ទៅអង្គុយនៅផ្លាតវិញសំយើងឡើងទៅផ្ទះដោយចិត្តយើងទេកុំឲ្យគេប្រើយើងបានប៉ុន្តែបើយើងនៅហានតាមយូរពេកអាចធ្វើឲ្យព្រះរាជាផ្ដាសាយបានមែនណាហើយទៅអង្គុយទៀតក៏គ្មានបានសบายអីដែរចាស់ទេទៀនប្រុសមើលទៅដូចជាអស់ផ្លូវដើមហ្នឹងក៏មិនដែរអញ្ចឹងទៅវិញដើមនេះទៅហើយនៅតែចាស់ហ្នឹងឃើញទេខ្ញុំឲ្យរៀបចំវាស្រួលតាំងពីលងាយមកហីនេះក៏មិនព្រមធ្វើទៀនប្រុសងាយមិនហ្នឹងខ្ញុំបានដោះវារៀបចំស្រួលបួលអស់ទៅហើយស្អាតទៅព្រឹកឡើងគេអញ្ចឹងទៅវិញចាមកហើយកម្មករនោះឲ្យមកជួយវិញម្ដងទៅ
chết à? Chị chết à? Bà anh hiếp chong thua cá à? Bà nói tục từ kia sắp á, ngọc chui này lùi vây làm cho một lệch xong á. Tỏ xong con lùi vây mình chơi xó. Bà thì mình đây. Nè, bà đại chỉ cố nó thêm chơi trên lá chứ. Khi ông liên ca tôi tụi tôi lục bà lạp à, sự cái em thích nha. Tớ lá vùng bóng chắc xong. Nè, mới tạ. Bà ở đây là vây lục nhóm hồi. Ta tên quy lưu cho con đó đó. Chùi tay đến nè. Cá bôi thì chanh chùm này á. Nên là vây. Dạ. มันใช่ป้าจําตามรู้เด้อถ้าทางเวรมันใช่เด้อខ្ញុំไปคลาสสมบูรณ์อ้ายวิ่งฮะชุบเด้อเอาตุ๊จําสมบัติบ้านกํารอบมือมาซึนเวรบิ๊กเด้อเด้อนี่มาซึนเพิ่นค่อยใส่นี่ชุบซึนมือก็ซึนบ่ป้าโอ้ยระบบฝ่ายนั้นจังระวิ่งนั้นใช่มึงเอ๊ะป้าจําจะจัดกูแก้กลางป้าเนาะกลางป้าเชื่อกับซ้ำเลยจะให้เชื่อแต่คนลามสุดมาพ่อเฮ้ยเจ๊เปลี่ยนไม่ได้หรอกเปลี่ยนพระมันบานเรียนในนาได้ไหมบานหลอกคอหลานไอ้ไอ้คนแต่เครื่องแต่โคนติ้งตุ้ยฟังแกลตัวนั้นโอ้ตัวบานหลานได้เปลี่ยนเปลี่ยนเครื่องโกงในนี้จะบานเรียนรับได้ดิอ๋อไปใจเจ๊ไปใจบานหลานนะโซมาเกย์เป็นมือของบานตอนนี้โอ้ย ทุเรศไปบ้าโอ้ยทุเรศไปบ้าเรื่องแบบนี้ตัวจังหวะเต็มมาดอเฮ้ยจังหวะนั้นมันตอนบางตาสู้ตึ๊บตึ๊บฟังไอ้ลือทาเกี้ยวปัญญาตลอดตัววิ่งเลือดไอ้ตรงนี้ก็เนี่ยไอ้แต่ฟังก็ตะกัวตะกัวก็ฟังก็บ้าอ๋อจังเลยจะจัดไอ้เนี่ยมีเนี่ยบ่อรูปยุ่งจุดบุตรฟังแบบไอ้บ้านเนี่ยบ้านไม่ได้ก็จำบ้านเป็นบ้านไอ้แท้เลยโอ้ออกกันนะเนี่ย จะได้ในจังจงสนังสนานะมาเด้อโอ้คนตลอดไปเนี่ยยิงตลอดไปเนี่ยหลายคนมาไปเด้อหลังจากตึก